បុណ្យសទ្ធាចំណាយពេលតែ 100 វិនាទីប៉ុណ្ណោះដើម្បីផ្ដួលអ្នកប្រដាល់ចាស់វស្សាលៀបសំណាង 600 លុយ 10 លានរៀលយ៉ាងរំភើយ កីឡាករវ័យក្មេងកំពុងឡើងជើងខ្លាំងមកពីខេត្តកំពង់ចាមបុណ្យសទ្ធាប្រើពេលមិនដល់មួយទឹកផងពលគឺត្រឹមតែ 100 វិនាទីប៉ុណ្ណោះដើម្បីផ្ដួលអ្នកប្រដាល់ចាប់វសាលៀបសំណាង 6 លុយ 10 លានរៀលជាមួយនឹងពានរង្វាន់មួយជាពិសេសបន្ទាប់ពីខ្លាយជាជើងឯកលេខ 1 ក្រុមទី 2នៃខ្សែក្រវ៉ាត់កម្ពុជាសង្វៀនគុនខ្មែរទម្ងន់ 50 7 គីឡូក្រាមដែលមានការឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀកម្ពុជាសេះគុនក្លឹបសមាគ
PNN មួយខាងមុខរុកគេនិងមិនយកយល់ជាបងធွာឡើយចំពោះមនុស្សសេចក្តីតនាក្រៅសង្វៀនផ្សេងចំណែកលើសង្វៀនជាការប្រកួតគ្នាក្នុងស្មារតីកីឡានិងយុទ្ធធរគូរំលឹកផងដែរថាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់កម្ពុជាសង្វៀនគុនខ្មែរមួយនេះបានដំណើរការប្រកួតប្រាំរដូវកាលកន្លងទៅហើយដោយម្ចាស់ខ្សែក្រវ៉ាត់រួមមានកីឡាករមឺនមេឃីធុនចន្ទៈលនបញ្ញានិងខឹមបូរាចំពោះការប្រកួតរវាងបុណ្យសទ្ធានិងបឺសង្ឃឹមពិបាក នឹងសន្មតថាអ្នកណាជាអ្នកឈ្នះណាដូច្នេះមានតែរងចាំការប្រកួតជាក់ស្ដែងដែលនឹងមកដល់ឆាប់ៗខាងមុខតែប៉ុណ្ណោះទើបអាចរកឃើញអ្នកឈ្នះពិតប្រាកដបាន